ស្វាគមន៍ប្រិយមិត្តប៉ះជួបគ្នាវីដេអូថ្មីថ្ងៃនៃការអាប់ដេតឈានចូលមកដល់ទៀតហើយថ្ងៃនេះចូលលេងមិនខុសពីសប្តាហ៍មុនទេពី 3 ហ្នឹងលេងបានហើយហើយត្រូវចូលទៅអាប់ដេតនៅក្នុង Play Store និង App Store ទៀតដោយសារថ្ងៃហ្នឹងគេតឡើងវើសិនទូចមួយបងប្អូនទាំងអស់គ្នាគឺតឡើងពី 2.5.0 ឡើង 2.5.1តឡើងមិនតិចទេ ចឹងឯងនឹងមិនធំដុំអីប្រមាណទេដោយសារតែគេរកឃើញពីបញ្ហាដែលកើតមាននេះនៅអវើសិនចាស់នេះតាក់ទងទៅនឹង eFootball League ranking តាក់ទងទៅនឹង A1A ហ្នឹងដែលលេងទៅវាអត់ត្រូវអត់អីខុសក្រុមខុសឈ្មោះខុសអីហ្នឹងគឺគេនឹងអាប់ដេតនៅក្នុងថ្ងៃហ្នឹងចឹងបានគេតឡើងវើសិនទូចមួយទៅ ហើយតាក់ទងប្រអប់កីឡាករក៏មិនខុសពីសប្តាហ៍មុនដែរយើងមាន POT អាចនឹងមានBigTime ឬក៏Showtime អីចឹងចឹងយើងទៅមេទាំងអស់គ្នាតែម្ដង កាលពីសប្តាហ៍មុនយើងបានចូលមកអានមកនៅក្នុងកន្លែងហ្នឹងគេបានបញ្ជាក់ថាគេអាចនឹងចេញBigTime Maldini ហើយនឹងមានកីឡាករDonnarumma របស់ AC Milan ឥឡូវសុំទៅរីវីយូតែម្ដងទៅចឹងថ្ងៃហ្នឹងខ្ញុំគិតថាបើសិនជាចេញBigTime អាចនឹងចេញ AC Milan ដែលមាននេះគឺDonnarumma នេះព្រោះអាទិត្យមុនយើងបានឃើញទាំងអស់គ្នាថាគេដាក់មិនដឹងថាចេញអាទិត្យហ្នឹងឬអាទិត្យក្រោយតែដឹងតែចេញហើយនៅក្នុងចន្លោះពេលនេះ ចឹង Donna Donny នេះបើយើងមើលទៅគាត់លេងបានស្លាប់ស្ដាមឆ្វេងអីគាត់លេងកណ្ដាលបាន100ទៀតណា 80 rating ឃើញមិនសូវប៉ុន្មានទេខ្ញុំក៏មិនដឹងដែរដោយសារអីគាត់មិនដែរចេញទេចឹងបើចេញណាអាចនឹងចេញលើកទី 1 ដូច្នេះមានតែចាំអត់មើលគាត់ល្អដល់កម្រិតណាមួយទៀតគឺ Maldini Maldini បើចេញBigTime លេងខ្សែការពារ Destroyer Maldini គាត់អាចលេងកណ្ដាលបានហើយលេងឆ្វេងក៏បានដែរ Destroyer Maldini aim មកនិយាយទៅការអាចហ្មងលោកបាល់អីខ្ញុំស្រឡាញ់គាត់ថងលេងស្លាប់ឆ្វេងបានណាការពារឆ្វេង aim ចេញមកខ្ញុំចូលចិត្តដែរទាំង ហើយមួយទៀតនេះអាចនឹងមកតាមដែរគឺអេមប្រូស៊ីនីក៏មិនដែរចេញដែរចឹងបើចេញក៏គាត់អាចនឹងមកដែរនៅក្នុងប្រអប់ AC Milan ដូចគ្នាប៉ុន្តែអានេះមិនទាន់ចេញ 100% ទេខ្ញុំម៉ែយឺមកជីវតទៀតបើសិនជាចេញ show time ដូចជាអត់មានអីទៀតទេបើចេញអាទិត្យហ្នឹងគឺចេញអា passing យក passing ហ្នឹងមានកលាករណាប៉ិនប៉ះអីចឹងតែបើយើងមើលក្នុងរូបនេះដូចគេមិនទាន់ដែរគេដាក់តា nominating dribbling ឯងចាត្រីបលីងចេញអាទិត្យហ្នឹងហើយ ដូច្នេះបើមិនអាប៊ីកថាមខ្ញុំរីវីយូមិញហើយបើមិនចូលថាមផាសស៊ីងទេគឺអាប៊ីកថាមដែលគេទៅចេញកលាករក្មេងៗមានរ៉ាស្វតមានអីទេខ្ញុំទៅមើលកន្លែងនេះឲ្យនេះគឺជាប៊ីកថាមក្មេងៗអ៊ីហ្វូតបលប្រូអីគេហ្នឹងដែលគេទៅចេញហ្នឹងមានកាវីមានអីគេលាវមានម៉ាទីណេសមានអីហ្នឹងអីអីហ្នឹងមកហើយបងប្អូនឲ្យដាក់កូកូក្លុកជាងយកទៅលុយមានបែនយេដឺមកទៀតកប់សេរីតែម្ដងចឹងបើអត់ចេះតែពីរហ្នឹងទេដឹងតែចេញអានេះទេព្រោះ
phlim ខ្ញុំ add នឹង ធ្វើ video ឬក៏ ខ្ញុំ post បញ្ជាក់ ព័ត៌ មាន នៅ ក្នុង group Telegram និង Facebook page Pegamedia ជា បន្ត ទៀត សូម បញ្ចប់ Big Time Show Time អី យើង ប៉ុណ្្នឹង យើង ទៅ POT យើង ទៅ ប្រអប់ ផ្សេង ផ្សេង ជា បន្ត ទៀត ថ្ងៃ នេះ នឹង មាន club selection មួយ ដែល មាន ឈ្មោះ ថា Pumas នេះ នឹង ចេញ ហើយ គឺ ដឹង តែ ចេញ ថ្ងៃ នេះ ហ្មង មក club ហ្នឹង បង ប្អូន ហើយ យើង បាច់ បើក បាច់ អី ទេ ខក ជំរាប ខ្លី ៗ ទេ ថា នឹង មាន club ហ្នឹង យើង មក POTW របស់ យើង វិញ ខាង ក្រុម ហ៊ុន Economic គេ ដាក់ ឲ្យ យើង ទាយ ម្ដង នេះ គេ ជប់ ប្រាប់ ថ្ងៃ ថ្ងៃ គេ ឲ្យ ទាយ មើល ថា តើ POT នៅ ក្នុង ថ្ងៃ ហ្នឹង ណា មាន កីឡាករ រូប ណា ខ្លះ ហើយ យើង ទៅ ទាយ ទាំង អស់ គ្នា តាម ទង ជាតិ អី ហ្នឹង លេង លេង ទៅ នេះ គ្រាន់ តែ ជា ការ ទូ ទាយ ទេ ណា បង ប្អូន មិន 100% នឹង ចេញ ទាំង អស់ ហ្នឹង ត្រឹម ត្រូវ ទេ អាច នឹង មាន ខុស ខ្លះ ហើយ ត្រូវ ខ្លះ ដែរ មាន អ្នក ចាំ ទី ដែល ស្គាល់ ទេ មាន យើង ពី ឆ្វេង ទៅ ស្ដាំ មាន Enzo មាន ខ្សែ ការពា Miranda ហើយ មាន ខ្សែ ប្រយុទ្ធ M20 បើ មក អាទិត្យ ហ្នឹង A មក rating A ទៀត ដែរ សប្បាយ លេង មាន Sanchez មាន Solanke មាន Pellegrini Anthony អី ថ្ងៃ មុន A ដែរ William មាន Griezmann មាន Walking នឹងឃើញល្អដែរតែ M20 ឡើងអីសុទ្ធថុយដីសុវ័យទេតែប៉ុណ្្នេះបងប្អូនយើងចានេះជា POTW ដែលខ្ញុំម៉ាក់ហើយ A1 ដែលខ្ញុំសរុបតាំងដើមមកមានប៉ុណ្្នឹងសិនបើខ្ញុំអាចធ្វើវីដេអូបានពេលដែលចេញ A1 មកភ្លាមទៅធ្វើទៀតតែបើអត់ទាន់ទេបងប្អូនកុំភ្លេច Telegram និង Facebook Page Pack Cambodia ខ្ញុំជម្រាបលឿនតែម្ដងជួបគ្នាវីដេអូក្រោយជាបន្តទៀតកុំភ្លេចចុច Subscribe អ្នកមួយ Bye bye